បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនឹងបង្រៀនពីរបៀបស្ងោរស្ពៃសាច់ជ្រូកចិញ្ច្រាំបាទនេះគ្នាតែឆ្ងាញ់ចើទៅវិញចម្បងយើងត្រូវមានបន្លែស្ពៃបាទស្ពៃជើងទាឬស្ពៃអីក៏បានដែរអញ្ចឹងដូចខ្ញុំមានស្ពៃរបស់ខ្ញុំនៅក្រោយផ្ទះរបស់ខ្ញុំគឺខ្ញុំបេះស្ពៃធម្មជាតិតែខ្ញុំដាំខ្លួនឯងហ្មងអញ្ចឹងយើងបេះយកស្ពៃដែលខ្ចីខ្ចីមកអូខេអញ្ចឹងយើងបេះមកល្មមសម្រាប់យើងតម្រូវជាមួយនឹងសាច់ជ្រូករបស់យើងអូខេហើយបើយើងមានជាម្ទេសខ្ចីទៀតយើងមានដូចខ្ញុំមានបន្តម្ទេសខ្លួនឯងមានម្ទេសមកដើម្បីដាក់ទាំងមូលដាក់ដើម្បីយើងស្លោយដាក់វាចូលក្នុងសម្លបណ្ដោយម្ទេសនៅក្រៅផ្ទះរបស់ខ្ញុំខ្ចីហើយឆ្ងាញ់មែនទេម្ទេសហ្នឹងបន្ទាប់មកយើងមានសាច់ជ្រូកប្រហែលជា3ខាំ4ខាំមានចិញ្ច្រាំវាអមត់ហើយចិញ្ច្រាំវាអមត់ជា3ជាន់បាទប៉ុនឆ្ងាញ់ចិញ្ច្រាំអមត់ហើយស្ពៃដែលយើងបេះហើយនោះយើងយកទៅលាងទឹកឲ្យស្អាតបាទលិចជ្រះដីយើងត្រាំទឹកពីសន្ទុះហើយវាស្រស់ទឹកនឹងដាក់បន្លែស្ពៃតែបន្ទាប់ពីយើងលាងស្ពៃហើយយើងដាំទឹកយើងដាក់ដំខ្ទឹមសដាក់ស្ករប៊ីចេងអំបិលតាមតម្រូវការរបស់យើងដែលយើងចង់បែបប្រៃអំទៅវិញដាក់សាច់ចូលបាទដាក់សាច់ចូលហើយស៊ីឆ្អិនសាច់យើងដាក់បន្លែស្ពៃចូលបាទបន្ទាប់ពីដាក់បន្លែស្ពៃចូលហើយយើងទុកវាឲ្យស្លោកស្ពៃកុំទុកកុំយូរពេកណាយូរពេកស្ពៃស្ពិតវាអត់ឆ្ងាញ់ទេបាទអញ្ចឹងរីករាល់សម្រាប់ការញ៉ាំហើយគឺស្ករស្ពៃរបស់ខ្ញុំគឺរីករាល់ហើយជើងមកប៉ុនអាចសាកល្បងធ្វើទៅញ៉ាំទាំងអស់គ្នាបាទទៅនេះរសជាតិគឺ